ទីបំផុតខ្ញុំបានរកឃើញអ្នកឈ្នះចំនួន5នាក់ហើយអ្នកគ្នាហើយដែលខ្ញុំយកទៅ random នៅម៉ោង7ហ្នឹងហើយសម្រាប់អ្នកដែលឈ្នះខ្ញុំដាក់នៅក្នុងវីដេអូនេះដែរហើយវីដេអូនេះសុំ 10K មកដោយសារវីដេអូខ្ញុំធ្វើ challenge គឺមានអ្នកមើលច្រើនរហូតដល់ជិត 10K ចឹងហើយវីដេអូដែលខ្ញុំចែកហ្នឹងគឺសុំ 10K ដែរមកដោយសារដើម្បីឲ្យគាត់បានឃើញវីដេអូដែលខ្ញុំចែកចឹងណាខ្លាចគាត់ថាខ្ញុំបោកអីចឹងហើយខ្ញុំមានតែពឹងលើអ្នកទាំងអស់គ្នាទេដើម្បីឲ្យឃើញទៅដល់ពួកគាត់ហើយគ្នាយើងគ្រាន់តែជួយ copy link ឬមកក៏ជួយ share អ្នកគ្នាតែប៉ុណ្្នឹងទេហើយកុំភ្លេចជួយ like បេះដូងអីម្នាក់មួយផងដើម្បីមានកម្លាំងចិត្តទៅថ្ងៃស្អែកស្អែកគឺខ្ញុំចែកត្រីហើយសម្រាប់អ្នកដែលឈ្នះគឺខ្ញុំដាក់នៅលើអេក្រង់ចឹង congratulation ផងសម្រាប់អ្នកដែលឈ្នះ5នាក់សម្រាប់អ្នកដែលអត់ទាន់បានក៏កុំអន់ចិត្តដែរអ្នកគ្នាឲ្យតែមានអ្នកជួយ support ជួយ like ជួយ copy link ហើយនិងជួយ share វីដេអូអីទៅគឺមួយអាទិត្យអីខ្ញុំធ្វើម្ដងឬមកក៏ពីរដងអីអ្នកគ្នាតាមការគ្រប់គ្រងរបស់បងប្អូននេះទាំងអស់គ្នាហើយបើសិនណាឲ្យខ្ញុំចែកគឺឈុតធំចឹងប្រហែលជាអត់សូវចែកច្រើនទេអ្នកគ្នាតែខ្ញុំចែកមួយអាទិត្យម្នាក់ពីរនាក់អីចឹងណាគ្នាយើងដោយសារតាមលទ្ធភាពរបស់យើងចឹងឥឡូវយើងត្រឡប់មកសាច់ការរបស់យើងវិញសម្រាប់អ្នកដែលឈ្នះ5នាក់ហ្នឹងខ្ញុំ random ហ្នឹងគឺមានអ្នកនៅក្នុង Facebook ផង YouTube ផងហើយនិង TikTok ផងអ្នកគ្នាចឹងទៅបន្ទាប់ពីវីដេអូនេះខ្ញុំធ្វើហើយគឺខ្ញុំទៅរកមើល ID របស់ពួកគាត់ហើយគឺខ្ញុំដាក់ឲ្យពួកគាត់ឯអ្នកគ្នា។